នេះដើមល្វាបារាំងណានេះនេះមេអានេះមេអានេះមេផ្សាំនេះផ្សាំប្រហែលជាជិតមួយខែណាយើងផ្សាំចាំคลิปលើក្រោយចាំខ្ញុំបង្រៀនវិធីផ្សាំល្វាបារាំងអានេះខ្ញុំផ្សាំរួចហើយណាអត់បានថតអត់បានថតទេណានេះនេះយើងដាំងាយណានេះយើងច្បាច់តិចតិចដើម្បីយើងដកថងស្រួលជួយយើងដកថងខ្ញុំដៃមួយអញ្ចឹងបាក់ណាបាក់តិចហើយយើងដកថងអត់បាក់ដល់យើងមុនយើងដាំយើងកុំទាន់ស្រោចណានេះណាដល់ពេលយើងស្រោចទៅដីសើមយើងបាក់ដកថងដល់ពេលនេះដីស្ងួតណានេះនេះមើលនេះរឹសល្អណាយើងកាត់ផ្សាំនេះមានលុងយើងជីរួយណាលុងអត់ជីធំទេយើងយកកំបិតឬយកស្អីជីក៏បានដែរអត់បានទេនេះហើយយើងដាក់យើងកុំដាក់ជ្រៅពេកណាដាក់ប៉ុណ្ណឹងល្មមនេះហើយយើងលប់ដីយើងលប់តិចតិចមកនឹងជាការស្រាច់អត់បាក់ទេស្រោចទឹកមកហើយណាហើយយើងស្រោចជាប្រចាំបើថាស្រោចជាប្រចាំទេដើមទូចចឹងអាចស្្វិតតែហើយនេះជើងមករោតាមកន្លែងមួយទៀតនេះម្ដងទៀតណានេះនេះកន្លែងណាចាលោកកន្លែងឃើញនេះយើងជីកលុងទូចមកបាត់ឬអីឬចប់ជីកឬចប់ក៏បានដែរណាយើងជីកទៅណាហើយណាកាយដីតិចតិចហ្មងណាមានវាជើងខ្ញុំច្បាច់តិចតិចមកដើម្បីដកថងចេញមកនេះយើងដកថងរួចហើយណានេះអានេះត្រួយពីត្រួយពីមេណានេះយើងដាក់មកម្ល៉េះមកលប់ដីតិចតិចមកយើងដាំមើលមកដីដែលយើងឆាក់ណែផ្សាំមេនឹងហើយនឹងដីដែលយើងដាំស្មើគ្នាណាតាមមកយើងស្រោចទឹកហើយណាតាមដើមទៀតពីដើមទៀតថ្ងៃនេះយកមក4ដើម
យើងយកមកដាំយើងដាំនឹងចម្ងាយពីដើមមួយទៅដើមមួយ1ម៉ែត្រកន្លះ1ម៉ែត្រកន្លះណាពីដើមមួយទៅដើមមួយយើងដាំ3ម៉ែត្រក៏បានដែរខ្ញុំដាក់ម៉ែត្រ1ម៉ែត្រ1ម៉ែត្រកន្លះដើមមួយទៅដើមមួយណាច្រឡំថា2ម៉ែត្រ1ម៉ែត្រ1មែនទេណាពីដើមមួយទៅដើមមួយណានេះយើងយកថង់ចែងមកបាក់បន្តិចណាកាន់ដៃ2ដៃ3នេះហើយណាហើយណានេះឮល្អណាអានេះកំពុងលូតលាស់តែយើងស្រោចជាប្រចាំលូតលាស់ល្អណាយើងស្រោចជាប្រចាំមើលថែជាប្រចាំណាយើងដាំដើមនឹងដូចដើមលុយអញ្ចឹងអ្នកដែលដាំហើយកុំភ្លេចមើលថែបានល្អធ្វើពូជឲ្យបានច្រើនច្រើនដើម្បីយើងលក់តណាតម្លៃវាថ្លៃខ្លាំងណាស់ណាយើងមើលថែល្អល្អទៅយើងបានលក់ពូជទៀតហើយណានៅម្ដងទៀតដើមនេះក៏ល្អដែរដើមនេះអាចមែនទេណាដើមនេះនៅដីនៅសើមខ្លាំងនេះនៅវាបរាំងគឺដំណាំដែលត្រូវការដីបែបនេះគឺល្អដីខ្មៅអញ្ចឹងល្អណាវាប្រាំងហើយត្រូវការទឹកច្រើនបើថាស្រោចទឹកមួយថ្ងៃម្ដងមួយថ្ងៃពីរដងដើមទូអញ្ចឹងថ្ងៃពីរដងអញ្ចឹងល្អបើថាដើមធំស្រោចមួយថ្ងៃសម្រាប់មួយថ្ងៃក៏បានដែរដៃទេមកដៃយ៉ាប់ដៃមួយអញ្ចឹងនេះក៏រឹសល្អដែរណានៅផ្ទះប្រហែលជា30 40ដើមទៀតណាទាំងដាំទេអានឹងវាខ្ញុំជឿរឹសយកមកតាដើមធំធំដើមល្អល្អយកមកដាំនេះដាំអញ្ចឹងរឹសល្អរឹសដើរអញ្ចឹងយើងដាំហើយគេជ្រើសរើសដាំដំណាំផ្សេងអញ្ចឹងដាំដំណាំផ្សេងក៏ល្អតែណាយើងកុំដាំដំណាំជឿនគ្នាណាតែយើងជ្រើសរើសដំណាំថាលវៀមកមើលថែលវៀតែល្អលវៀអញ្ចឹងតែចការរបស់ខ្ញុំដាក់ច្រើនដាក់តាំងពីស្អំលវៀមានក្អូបពូជល្អនេះហើយណាតោះយើងត្រូវទឹកស្រោចទឹកត្រៀមស្រោចទឹកត្រៀមដាក់ក្នុងធុងស្រោចណាទឹក
ានេះចូលតិចណាដាំនេះយើងដាំមិញណាបានយើងដាំទៀតណានេះយើងយកមកអួនដាំបានណាយេហេតើមានដើមទី3ណាបានមិនស្រោចប៉ុណ្ណឹងប៉ុណ្ណឹងបានណាយើងស្រោចរាល់ថ្ងៃណាបានអរអរគុណច្រើនជម្រាបលា